ជម្រាបសួរបងប្អូនសូមស្វាគមន៍មកកានតុកឡារស្មីលក់ទូរស័ព្ទដៃផ្សាររលូសហើយដែរបាទគឺខ្ញុំមានចំណេះដឹងថ្មីមួយទៅហើយបងប្អូននេះគឺខ្ញុំនាំមកហៅបងប្អូនពីរបៀបនៃការដូរបាទគឺយើងដូរលុយ1ដុល្លារយើងដូរបាន8ជីហើយយើងអាចប្រើប្រាស់បានមួយសប្តាហ៍ពេញបាទគឺសម្រាប់បងប្អូនយើងដែលប្រើប្រាស់ជាមួយនឹងស៊ីមសែខាតបងប្អូនបាទតោះឥឡូវគឺមិនខាត់វាយូបាទគឺដើម្បីយើងដូរបាទគឺ1ដុល្លារយើងដូរបាន8ជីបាទគឺមួយដំណងគឺបងប្អូនត្រូវតែផ្ដាច់សិនបងប្អូនដូចជាបាទគឺចំពោះបងប្អូនយើងនៅពេលដំបូងភាគច្រើនគឺចំពោះបងប្អូនយើងដែលប្រើប្រាស់ស៊ីមសែខាតគឺគាត់តែងតែព្យាបគម្រោងបាទគឺថែមទូរ៉ៃបាទដែរយើងដូរ1ដុល្លារយើងដូរបានតែ5ជីតែប៉ុណ្ណោះបងប្អូនបាទតោះតោះឥឡូវដើម្បីយើងដូរយើងដូរឲ្យបានច្រើនបាទគឺយើងឈប់ដូរ1ដុល្លារដូរបាន5ជីគឺយើងដូរ1ដុល្លារដើម្បីឲ្យបាន8ជីបាទបងប្អូនបាទតោះឥឡូវដើម្បីយើងដូរបានគឺមុនដំបូងគឺបងប្អូនត្រូវតែផ្ដាច់គម្រោងសិនបងប្អូនគឺយើងត្រូវផ្ដាច់គម្រោងថែមទូរ៉ៃដែរបែបថែមទូរ៉ៃដែរយើងដូរ1ដុល្លារបាន5ជីបងប្អូនបាទតោះឥឡូវដើម្បីយើងផ្ដាច់គឺបងប្អូនទៅចុចត្រង់ជ្រុក81ត្រង់ជ្រុកលេខ4ត្រង់ជ្រុកលេខ1ត្រង់ជ្រុកបងប្អូនបាទតោះឥឡូវបងប្អូនបញ្ជាក់ម្ដងទៀតគឺបងប្អូនទៅចុចត្រង់ជ្រុក81ត្រង់ជ្រុកលេខ4ត្រង់ជ្រុកលេខ1ត្រង់ជ្រុកដើម្បីយើងផ្ដាច់គម្រោង1ដុល្លារយើងដូរបាន5ជីបងប្អូនបាទតោះឥឡូវយើងធ្វើការចុចសញ្ញាខោលមកដើម្បីយើងផ្ដាច់បងប្អូនបាទតោះឥឡូវវាកំពុងតែដំណើរការហើយបន្តិចទៀតយើងនឹងផ្ដាច់បានបញ្ជាក់ផងដែរបងប្អូនបងប្អូនអត់ផ្ដាច់អាគម្រោងថែមទូរ៉ៃនេះទេគឺយើងអត់អាចដូរបានណា1ដុល្លារទៅ8ជីទេបងប្អូនបាទតោះឥឡូវនេះគេដាក់យក request is being processed you will shortly មានន័យថាគេនឹងផ្ញើ email មកយើងឆាប់ឆាប់មកយើងអាមិញយើងផ្ដាច់បានឬក៏អត់បងប្អូនបាទតោះឥឡូវយើងចូលមើល message គេមកបាទតោះឥឡូវគេដាក់ហើយបាទគេដាក់ថា congratulation you have success image to secret regular បាទមានន័យយើងផ្ដាច់បានបងប្អូនបាទតោះឥឡូវគឺយើងផ្ដាច់អាគម្រោង1ដុល្លារដូរទៅ 5G បានហើយបាទតោះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការដូរ1ដុល្លារដើម្បីយើងបាន 8G ដើម្បីយើងបានទិន្នន័យច្រើនដើម្បីយើងប្រើពេញមួយសប្តាហ៍ផងដែរបងប្អូនបាទតោះឥឡូវដើម្បីយើងដូរគឺបាទដើម្បីយើងបដូរបានគឺយើងត្រូវបញ្ចូលលុយសិនបងប្អូនបើថាយើងអត់មានលុយទេយើងអត់អាចដូរបានទេបងប្អូនបាទតោះឥឡូវខ្ញុំបញ្ចូលលុយមកភ្លេសិនបាទបាទតោះឥឡូវគឺខ្ញុំបានបញ្ចូលលុយជោគជ័យបងប្អូនមើលគឺមានន័យថាយើង you have top up 1ដុល្លារដូច្នេះគឺយើងអំបញ្ញមិញខ្ញុំបានបញ្ចូលលុយ1ដុល្លាររួចហើយបងប្អូនបាទតោះឥឡូវយើងដើម្បីយើងដូរបាទគឺ1ដុល្លារយើងដូរបាន 8G បាទគឺបងប្អូនត្រូវចុចបាទគឺកាយ16 15កាយលេខ100ត្រង់ជ្រុកបងប្អូនបាទតោះហើយបន្តមកគឺបងប្អូនចេញសញ្ញាបញ្ជូនមកដើម្បីយើងដូរបងប្អូនបាទតោះឥឡូវយើងនឹងព្រមទៅអស់គ្នាតើការដូររបស់យើងនេះបានជោគជ័យឬក៏យ៉ាងណាដែរបងប្អូនបាទតោះឥឡូវមានន័យថាកំពុងត្រែប្រុសស្រីបាទមានន័យថាយ៉ូសេរី1ដុល្លារ subscribe is being process នៅវាដំណើរការកំពុងតែដំណើរការបាទតោះឥឡូវវាមេសេចចូលមកហើយយើងចែកបងប្អូនតើយើងដូរបាន 8G មានឬក៏យ៉ាងណាដែរបងប្អូនបាទតោះឥឡូវយើងមើលបាទឥឡូវនេះគេផ្ញើមកហើយបាទបងប្អូនបាទតោះឥឡូវមានន័យថា you have top up 1ដុល្លារបាទ you have subscribe to Siri one new reward បាទមានន័យថាយើងជិបបានបងប្អូនបាទតោះឥឡូវដើម្បីឲ្យវាកាន់តែច្បាស់ក្មៃបងប្អូនថាខ្ញុំបោកប្រាស់បងប្អូនគឺបងប្អូនចូលទៅឆែកលុយទាំងអស់គ្នាបងប្អូនបាទតោះឥឡូវដើម្បីយើងចែកលុយសេខាតដែលយើងដូរយើងចុចត្រង់ជ្រុក823ត្រង់ជ្រុកឥឡូវយើងចុចសញ្ញាបញ្ជូនបងប្អូនបាទតោះឥឡូវទីក្រុមហ៊ុនគេនឹងបញ្ជាក់សារតើយើងបាន 5G ឬក៏ 8G បងប្អូនតោះឥឡូវយើងចាំទៅចាំទស្សនាការអត់ទាំងអស់គ្នាផងដែរបងប្អូនបាទតោះឥឡូវនេះយកមួយលែន0បាទឥឡូវនេះយើងវាកាត់លុយមួយរៀលដែលយើងបញ្ចូលហើយឥឡូវគេមានផ្សេងមកហើយតោះយើងមើលទាំងអស់គ្នាបបបាទយកមែនប៊ីលែន0ដុល្លារបាទសេរីផ្លាស់មានន័យថានេះគឺ 8G បងប្អូនបាទនេះបងប្អូនគឺបាន 8G ពិតប្រាកដមែនបងប្អូនបាទគឺនេះគឺការដូររបស់យើងគឺបានជោគជ័យបាទ
គឺចំពោះរបៀបនៃការដូរលុយ1ដុល្លារដូរទៅ 8G សម្រាប់បងប្អូនដែលប្រើប្រាស់ជាមួយ SIM card គឺបានជោគជ័យហើយបាទបងប្អូនបាទតោះឥឡូវវីដេអូរបស់ខ្ញុំថ្ងៃនេះក៏មានតែប្រប៉ុណ្ណេះដែរបងប្អូនបើសិនជាវីដេអូរបស់ខ្ញុំមានកំហុសលឹះលួសត្រង់ចុចណាសូមបងប្អូនជួយកាន់តៃអភ័យទៅផងបងប្អូនណាសិនជាបងប្អូនទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនមានចម្ងល់មិនយល់នៅចំណុចណាបងប្អូនអាច comment នៅក្រោមវីដេអូដើម្បីឲ្យខ្ញុំធ្វើការបង្ហាញមកជាបងប្អូនកាន់តែច្បាស់ផងដែរបងប្អូនបាទតោះឥឡូវវីដេអូក៏ដល់ទីបញ្ចប់ត្រង់ចំណុចនេះដែរបងប្អូនហើយជួយ complete ជួបគ្នានៅវីដេអូក្រោយៗទៀតបាទ bye bye